អង្គការមិនមែនរដ្ឋាភិបាលរួមគ្នាគ្រប់គ្រងបង្កើតព្រឹត្តិការណ៍មួយដើម្បីលើកកម្ពស់ការយល់ដឹងអំពីចលនារបស់អ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជានិងស្នើដល់ក្រសួងស្ថាប័នពាក់ព័ន្ធបញ្ចូលនានាការភេទនិងអត្តសញ្ញាណ gender ទៅក្នុងគោលនយោបាយថ្នាក់ជាតិឬផែនការជាតិដើម្បីទាមទារឲ្យមានការគ្រប់គ្រងលោកនួនស៊ីដារ៉ាអ្នកសម្របសម្រួលនានាការភេទនិងអត្តសញ្ញាណ gender នៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានមានប្រសាសន៍ថាទិវាសិទ្ធិមនុស្សអន្តរជាតិគឺជាឱកាសមួយដើម្បីប្រពំសិទ្ធិមនុស្សសម្រាប់ប្រជាពលរដ្ឋកម្ពុជាគ្រប់រូបអ្នកស្រឡាញ់ភេទដូចគ្នានិងអ្នកបម្រើភេទមិនបានស្នើសុំឲ្យមានសិទ្ធិពិសេសនិងសិទ្ធិដែលឡែកពីនេះនោះទេពួកគេគ្រាន់តែស្នើសុំឲ្យមានសិទ្ធិដូចគ្នានឹងប្រជាពលរដ្ឋដទៃទៀតប៉ុណ្ណោះដូចជាសិទ្ធិទទួលបានមជ្ឈដ្ឋានប្រកបដោយសុវត្ថិភាពសិទ្ធិទទួលបានការថែទាំសុខភាពសិទ្ធិប្រកបរបរចិញ្ចឹមជីវិតសិទ្ធិទទួលបានការស្រឡាញ់រាប់អាននិងសិទ្ធិមានក្រុមគ្រួសារសិទ្ធិត្រូវបានគេទទួលស្គាល់ថាជាសមាជិកសង្គមនិងសិទ្ធិរស់នៅក្នុងសង្គមមួយដែលរួចផុតពីការតែដៀលនិងការរើសអើងគោលដៅសំខាន់របស់យើងគឺយើងអត់មានចង់បានសិទ្ធិអីពិសេសទេសម្រាប់ក្រុមអ្នកស្រឡាញ់ភេទដូចគ្នាព្រោះសិទ្ធិមនុស្សជាសកលគឺថ្លែងថាចែងថាមិនខ្វល់ថាអ្នកណាភេទអីភេទអីទេឲ្យតែជាមនុស្សគឺត្រូវបានទទួលនៅសេវាការគាំពារដូចជាសេវាផ្សេងៗនៅក្នុងសង្គមគ្រប់គ្រប់គ្នាប៉ុន្តែដោយឡែកសម្រាប់ក្រុមអ្នកស្រឡាញ់ភេទដូចគ្នានៅស្រុកកម្ពុជានៅស្រុកខ្មែរយើងគឺសេវាខ្លះគឺគាត់ពុំទាន់បានទទួលអញ្ចឹងគាត់ចង់ឲ្យគាត់ធ្វើនេះដើម្បីជាសម្លេងរួមគ្នាដើម្បីផ្ដល់ជាអនុសាសន៍ក៏ដូចជាបង្ហាញទៅខាងរដ្ឋាភិបាលក៏ដូចជាខាងក្រសួងដែលមានសមត្ថកិច្ចក្នុងការសម្រេចខាងផ្នែកច្បាប់ផ្នែកគោលនយោបាយឯផ្សេងៗហ្នឹងឲ្យគាត់ចាប់ផ្ដើមគិតគូរជាពិសេសគឺសូមឲ្យបញ្ចូលពាក្យនានាការភេទនិងអត្តសញ្ញាណ gender ចូលទៅក្នុងគោលដាក់គោលការណ៍ក៏ដូចជាក្នុង policy គោលនយោបាយផ្នែកអភិវឌ្ឍផ្នែកជាតិក៏ដូចជាផែនការ5ឆ្នាំឬក៏ច្បាប់ផ្សេងផ្សេងសម្រាប់ជួយគ្រប់គ្រងសម្រាប់ពួកគាត់ហើយអ្វីដែលសំខាន់ដូចខ្ញុំបានលើកពីដើមគឺតាក់ទងទៅនឹងក្រសួងអប់រំក៏ដូចជាក្រសួងក៏ដូចជាក្រសួងការងារដែរព្រោះយើងចង់ឲ្យក្រសួងទាំងពីរនេះគាត់ចាប់ផ្ដើមបញ្ចូលពាក្យនានាការភេទនិងអត្តសញ្ញាណ gender ចូលទៅក្នុងក្រសួងផែនការរបស់គាត់ដោយសារក្រសួងការងារគឺគាត់មានឥទ្ធិពលនៅក្នុងក្រសួងទៅលើកន្លែងការងារផ្សេងផ្សេងទាំងអស់អញ្ចឹងយើងចង់បញ្ជ្រាបបញ្ហាហ្នឹងទៅដល់ឲ្យក្រសួងការងារគាត់ចាប់ផ្ដើមបញ្ជ្រាបពីបញ្ហាហ្នឹងទៅអញ្ចឹងទៅថ្ងៃមុខយើងគិតថាយើងធ្វើដំណើរជាជំហានវាមិនអាចឲ្យបានលឿនៗអញ្ចឹងប៉ុន្តែយើងក៏ចង់បញ្ជ្រាបឲ្យគាត់បានយល់ពីបញ្ហាហ្នឹងបើមិនយើងអត់បញ្ជ្រាបយើងអត់ដឹងថាថ្ងៃណាគាត់អាចយល់ពីបញ្ហាតាក់ទងពាក្យថានិន្នាការភេទនិងអត្តសញ្ញាណ gender ចូលទៅក្នុងហ្នឹងហើយបាទប៉ុន្តែបើគាត់យល់ពីពាក្យហ្នឹងហើយគឺការរើសអើងការមាក់ងាយអំពើហិង្សានឹងធ្លាក់ចុះជាលំដាប់តែម្ដងបើមិនជាគាត់យល់ពីពាក្យហ្នឹងហើយបាទអ្នកស្រីស៊ូសាធីវីជាអ្នកស្រឡាញ់ភេទដូចគ្នានៃអង្គការបណ្ដាញបរិសុទ្ធស្ត្រីអភិវឌ្ឍកម្ពុជា CNMWD បានមានប្រសាសន៍ថាបុគ្គលគ្រប់រូបមានសិទ្ធិស្មើគ្នានិងគ្មានការរើសអើងដែលមានន័យថាជនគ្រប់រូបមានសិទ្ធិទទួលបានសិទ្ធិគ្រប់បែបយ៉ាងដោយពុំមានការរើសអើងផ្អែកលើនិន្នាការភេទនិងអត្តសញ្ញាណ gender អ្នកស្រីបានស្នើឲ្យមានការទទួលបានកិច្ចគាំទ្រពីរាជរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យយល់ជ្រួតជ្រាបនិងគោរពលើសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នាឲ្យបានពេញលេញនិងបញ្ឈប់ការរើសអើងប្រឆាំងចំពោះអ្នកស្រឡាញ់ភេទដូចគ្នាផងដែរសូមឲ្យរាជរដ្ឋាភិបាលយើងក្រឡេកមើលជុំវិញនៃកម្ពុជាតើសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នាគេស្រាលដល់កម្រិតណាសូមឲ្យរាជរដ្ឋាភិបាលនិងស្ថាប័ននានាសូមឲ្យគាត់គិតគូរដល់កម្រិតពួកយើងខ្ញុំក៏ជាមនុស្សប្រភេទទី3ក៏ខ្ញុំមានសិទ្ធិក្នុងការរស់នៅដូចខ្ញុំជំរាបខាងដើមមិញមានសិទ្ធិទទួលការអប់រំមានសិទ្ធិរស់រានមានជីវិតដោយថ្លៃថ្នូរហើយនឹងមានសិទ្ធិក្នុងការរស់នៅទទួលបានសេវាជាសកលដូចគេដូចឯងអញ្ចឹងក្នុងសប្តាហ៍ថ្ងៃនេះវាមានភាពរើសអើងច្រើនចេញពីស្ថាប័ននានាក៏ដូចជាសហគមន៍ប៉ុន្តែពួកយើងខ្ញុំក្នុងនាមជាអង្គការដែលធ្វើការទៅលើ LGBT យើងកំពុងតែចុះយុទ្ធនាការយ៉ាងស្រស្រាំដោយយ៉ាងខ្ញុំអាយុ75គឺខ្ញុំធាក់កង់ដាល់អប់រំនៅគោលដៅម៉ែឪដែលមានកូនចៅ LGBT ហ្នឹងឲ្យគាត់កាត់បន្ថយភាពរើសអើងហើយថ្ងៃនេះទៀតខ្ញុំក៏ចង់បានថាខ្ញុំនឹងទៀមទាសិទ្ធិមួយឲ្យរាជរដ្ឋាភិបាលទួលស្គាល់ថាសិទ្ធិពួកខ្ញុំជាប្រភេទទី3អ្នកស្រឡាញ់ភេទដូចគ្នាមានសិទ្ធិដែរហើយឲ្យច្បាប់ការពារពួកយើងខ្ញុំក្នុងក្តីអនាគតទៅខាងមុខទោះជាមិនបានដំណាក់ការវាកំពូលក៏បានសម្ពាក់កដាលនៃប្រទេសជិតខាងនឹងដែរហើយជាពិសេសចុងក្រោយដែលសំណូមពរខ្ញុំចង់បានសូមឲ្យក្មេងសកលក្រោយខ្ញុំវាហួសពេលហើយពួកខ្ញុំ75ហើយអញ្ចឹងឲ្យក្មេងសកលក្រោយដែលតែ8 9 10ឲ្យគ្នាមានសិទ្ធិរៀបការរស់នៅជាមួយគ្នាផងសូមបញ្ជាក់ថាប្រធានបទសម្រាប់ទិវាសិទ្ធិមនុស្សអន្តរជាតិនៅឆ្នាំនេះគឺការលើកកម្ពស់សិទ្ធិស្ត្រីស្រឡាញ់ស្ត្រីបុរសស្រឡាញ់បុរសអ្នកស្រឡាញ់ទាំងពីរភេទនិងអ្នកបដូរភេទជនជាតិកម្ពុជាជាពិសេសការរើសអើងលើអ្នកបដូរភេទដែលប្រឈមនឹងការទទួលបានសេវាថែទាំសុខភាពនិងការរើសអើងលើសិទ្ធិទទួលបានព័ត៌មានត្រឹមត្រូវ